ព្រះអាទិត្យតែងរះហើយក៏លិចទៅវិញជារឿងធម្មតាដោយជីវិតកើតចាស់ឈឺស្លាប់ក៏ជារឿងធម្មតារបស់ធម្មជាតិតែបើការរស់នៅมันអាចមានខ្លួនជាទីពឹងក្នុងមួយជីវិតគឺជារឿងគួរឲ្យសោកស្ដាយបំផុតជីវិតដែលមានខ្លួនឯងជាទីពឹងគឺជាជីវិតដ៏អស្ចារ្យបំផុតសម្រាប់មួយជីវិតរបស់យើងហើយមានមនុស្សមិនច្រើនទេដែលអាចរស់នៅបានទទួលស្គាល់ការពិតនៃជីវិតជាមួយនឹងការសិក្សានៅមេរៀនដ៏ល្អបំផុតក្នុងលោកគឺព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធការសិក្សានេះគ្មានអ្វីពិបាកទេបើយើងបើកចិត្តទទួលយកមកដាក់ក្នុងជីវិតហើយប្រឹងប្រែងសិក្សាស្វែងយល់គ្រប់យ៉ាងមិនហួសពីសមត្ថភាពរបស់បញ្ញាឡើយជីវិតមួយនេះអាចនឹងមិនយូរពេកឬលឿនពេកទេតែគឺស័ក្តិសមសម្រាប់គ្រប់គ្នាបើយើងមិនមានសេចក្តីប្រមាទដល់ខ្លួនឯងជាចុងក្រោយបើយើងរវល់តែផ្ញើក្តីសុខខ្លួនឯងនៅលើការសុំបួងសួងឬមាត់អ្នកដទៃនោះមួយជីវិតរបស់អ្នកនឹងនៅតែយកជីវិតនៃក្តីសុខខ្លួនឯងទៅផ្ញើគេហើយនេះក៏ជាមេរៀនដែលព្រះពុទ្ធបានបង្រៀន